ចក់ឡានរបស់គាត់គាត់ថាបែកដំបងតូចទេតមកទៀតគាត់យកឲ្យជាងគេធ្វើឲ្យដល់គេធ្វើឲ្យប្រើបានមួយរយៈពេលខ្លីក៏ស្រាប់តែរៀលឆ្បោកចេញមកអញ្ចឹងទៅហើយឥឡូវហ្នឹងគឺបែកចូលមកទឹកតែឥឡូវដីទឹកចូលតាមនឹងស្នឹមមកព្រោះដោយសារវាបែកយូរពេកហើយវាចំហមាត់ធំធំចេះនេះកញ្ចក់ឡានតែកាលណាវាចំហមាត់ធំធំអញ្ចឹងគឺវាចូលដីហើយបងប្អូនវាចូលដីកាលណាវាចូលដី គឺនៅពេលដែលយើងចាក់កាវទៅវាអត់សូវស្និបល្អទេវាអត់សូវស្អាតណាវាហាមាត់ធំពេលដែលយើងធ្វើវាអត់សូវបានល្អវាបានតែត្រឹមមកទុកកុំឲ្យរៀលកាត់ស្នាមខ្លះហើយវាយកស្អាតវាមិនសូវបានស្អាតទេកញ្ចក់នេះព្រោះដោយសារវាបែករឿងយូរដែរយើងគួរតែខ្លាចបំផុតគឺគាត់ហៅបានមកមួយអាទិត្យទេបងប្អូនហៅធ្វើបាយកញ្ចុំហ្នឹងបានតែមួយអាទិត្យហើយរៀលហើយគាត់និយាយប្រាប់ទេមិនថាបានតែមួយអាទិត្យទេបងរៀលបាត់ទៅហើយគាត់ហៅគេមកធ្វើដល់ផ្ទះអញ្ចឹងដែរ ចឹងនេះជាអ្វីមួយដែលយើងតែងតែប្រាប់ទៅដល់អតិថិជនពេលខ្លះគឺមិនជាងមានដូចគ្នាប៉ុន្តែការប្រើប្រាស់ទឹកថ្នាំហើយនិងបច្ចេកទេសក្នុងការជួសជុលគឺវាមិនអាចដូចគ្នាបានទេព្រោះដោយសារតែការប្រើប្រាស់ទឹកថ្នាំគឺវាផ្សេងគ្នាអញ្ចឹងបងប្អូនទាំងគ្នាអានេះវាបើឲ្យខ្ញុំ recommend ថាស្អាតវាមិនសូវជាស្អាតទេព្រោះដោយសារតែវាបែករៀងខ្លាំងពេកវារៀងធំណាវាសាច់ហាធំឲ្យត្រូវទឹកភ្លៀងយប់មិញមកជោកមកជាប់ទៀតអញ្ចឹងបងប្អូនទាំងគ្នាហើយវារៀលចង់មកទឹកឯង យល់អតិថិជនយើងឲ្យយល់កុំឲ្យថាពេលដែលយើងធ្វើហើយទៅចែកគ្នាអីចឹងបងប្អូនគ្នាគឺយើងអត់ចង់បានការប្រជែងគ្នាទេអញ្ចឹងយើងយល់ហើយក៏គាត់ធ្វើគាត់ធ្វើបើគាត់មិនធ្វើគឺតាមដំណើរហ្នឹងទៅអញ្ចឹងបងប្អូនគ្នាអញ្ចឹងនៅពេលដែលយើងធ្វើការចាក់កាវអ៊ុតរួចរាល់ហើយយើងទៅមើលអំពីលទ្ធផលរបស់គ្នាតើវាបានប្រមាណភាគរយបន្ទាប់ពីធ្វើការអ៊ុតហើយអញ្ចឹងពិន្ទុដែលខ្ញុំឲ្យទៅលើកញ្ចក់នេះគឺអត់សូវបានស្អាតទេព្រោះដោយសារអីដោយសារតែវាចូលដីបងប្អូនចូលដីតែសម្រាប់ការរៀលការអីគឺយើងធ្វើកុំឲ្យវារៀលព្រោះថាមុនធ្វើយើងក៏ច្របាច់ឲ្យវារៀលទៅប្រហែលជាមួយចង្អុលដៃទៀតដើម្បីឲ្យវាបានសាច់ថ្មីនៅពេលដែលបានសាច់ថ្មីគឺវាអាចរៀលទៅមុខថែមទៀតទេដោយសារតែកាយយើងខំជាប់ល្អអញ្ចឹងបងប្អូនទាំងគ្នាដែលខ្ញុំនិយាយគឺវាអត់បានស្អាតទេបងប្អូនបងប្អូនឃើញទេនេះចង់និយាយថាវាឃើញដីនេះសិតតែដីនេះដីទឹកដីទឹកបើយើងមើលពីខាងក្នុងវិញបានដឹងខាងក្នុងនេះឃើញទេឃើញស្នាមដីទឹកដីទឹកឯងដោយសារអីដោយសារកញ្ចក់កតបែករឿងយូរអញ្ចឹងទៅវាចូលដីអាហ្នឹងគេបែកតែមួយថ្ងៃឬក៏ពីរថ្ងៃអីគឺគេធ្វើឲ្យកាលណាຕົកយូរពេកអញ្ចឹងទៅវាអាដីនឹងចូលអាសាច់កញ្ចក់ហ្នឹងវាហើបខ្លាំងធ្វើទៅលែងសូវស្អាតអីអញ្ចឹងណាបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងសម្រាប់កម្មតារាជំនាញកញ្ចក់រថយន្តបាយប្រេសត្រាមបងប្អូនអាចតាក់ទងតាមរយៈ chat បានតែបើ chat អត់ឃើញ call តាមរយៈលេខទូរស័ព្ទដល់ព្រោះអីខ្ញុំកំពុងជិះម៉ូតូ។